អ្នកជំនាញឲ្យប្រុងប្រយ័ត្នលើការជួញដូរមាសខណៈមាសបន្តឡើងថ្លៃលោកលងសំណាងលើកឡើងថាអ្នកទិញមាសសុទ្ធឬអ្នកទិញមាសបែរកំលៀតថ្លៃនៃឧបករណ៍ហេរញ្ញវត្ថុលើទីផ្សារអន្តរជាតិត្រូវតែបង្កើនការប្រុងប្រយ័ត្នទៅលើការទិញលក់ដោយសារតែតម្លៃហាងឆេងមាសឥឡូវវាខ្ពស់ហើយបើយើងគិតនិយាយពីកម្ពស់យើងចង់តែលក់ទេយើងត្រូវតែច្បាស់លាស់ពាក់ព័ន្ធនឹងការទិញលក់ព្រោះមានអតិថិជនខ្លះគាត់បញ្ចេញលក់ដែរអញ្ចឹងត្រូវតែកំណត់ហានិភ័យរបស់ខ្លួនគឺកំណត់ប្រាក់ខាតនិងប្រាក់ចំណេញទុកជាមុនថាតើពេលដែលមាសឡើងឲ្យចំណេញប៉ុណ្ណានិងលក់ចេញហើយមាសអាចនឹងឲ្យគាត់នៅត្រឹងខាតប៉ុណ្ណានិងកាត់ចេញពីទីផ្សារលោកលងសំណាងបានបញ្ជាក់ថាអ្នកដែលទិញមាសសុទ្ធគឺដើមទុនដែលគាត់យកទៅទិញមាសត្រូវតែច្បាស់លាស់ថាវាជាដើមទុនមួយសម្រាប់វិនិយោគរយៈពេលវែងឬទិញលក់ក្នុងពេលចំណេញណាមួយដែលត្រូវកំណត់យកប្រាក់ចំណេញឲ្យបានហើយកាត់ត្រមណាម្ចាស់ហាងមាសពេជ្រទីមង្គលបានប្រាប់អ្នកសារព័ត៌មានឲ្យដឹងថាតម្លៃមាសកើនឡើងខ្ពស់ប៉ុន្តែសកម្មភាពទិញលក់ហាក់ស្ងប់ស្ងាត់ដោយសារការព្រួយបារម្ភរបស់អតិថិជនហាងមាសពេជ្រទីមង្គលលក់មាសចេញក្នុងតម្លៃ302ដុល្លារក្នុង1ជីនៅថ្ងៃទី28ខែសីហាឆ្នាំ2024នេះតម្លៃហាងឆេងមាសនៅថ្ងៃទី28ខែសីហាឆ្នាំ2024ជួញដូរនៅក្នុងតម្លៃ2523ដុល្លារក្នុង1អោនទៅលើទីផ្សារអន្តរជាតិស្មើនឹង3039ដុល្លារក្នុង1ដំឡឹងនៅទីផ្សារក្នុងស្រុកលោកលងសំណាងបានបញ្ជាក់ថាបើវិភាគតាមបែបបច្ចេកទេសទៅលើហាងឆេងមាសរយៈពេល1ថ្ងៃហាងឆេងមាសនៅតែមានចំនួនកើនឡើងដដែលខណៈតម្លៃបច្ចុប្បន្នក៏ជាតម្លៃដែលខ្ពស់ទៅហើយបើតាមលោកលងសំណាងកតាចម្បងដែលធ្វើឲ្យតម្លៃមាសឡើងគឺដោយសារតែអាមេរិកនឹងកាត់បន្ថយអត្រាការប្រាក់នៅថ្ងៃទី18ខែកញ្ញាខាងមុខនេះដែលនាំឲ្យលុយដុល្លារអាមេរិកចុះខ្សោយរុញច្រានឲ្យតម្លៃហាងឆេងមាសបន្តកើនឡើងFafa 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ